បាទពួកម៉ែបងប្អូនឥឡូវយើងបាច់រីងហ៎បាទសាក់កូនត្រីបាទកូនត្រីច្រើនណាគឺយើងរួមមើលសិនហើយកូនត្រីវាសាក់កូនត្រីតិចក៏ភ្លៀងមកលៀងមកយកមានក្រុមទៀតនរគ្នាត្រីលូចនរគ្នាត្រីលូចយាព្រីឡូចនរគ្នាលើកច្រៃហ្នឹងហ នឹងត្រីក្រាញ់ទេបាទអូយកំពឹសនរគ្នានេះដល់ហើយយកតាអស់កំពឹសត្រីរងទៀតនរគ្នាឡើងនឹងសិនណាបាទឡើងសិនណាអញ្ញាឃើញដូចត្រីខ្លាញ់ត្រីអីហ៎បាទបាត់តាអស់លីyou
យខ្លួនមួយទៀតអស់នេះញីដាក់នេះមួយទៀតបាទអត់បាយទេមក4យះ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 បាទ4នេះទៅលយមកទៅលយมื้อเทียนมื้อเทียนเอามื้อเทียนเดี๋ยวมื้อเทียนเนาะมื้อเทียนมือเทียนนะมือเทียนมือเทียนว้า
អូខេបាទយើងទៅបកត្រីហ្នឹងអស់បាទ